ឡើងគ្រឿងឡើងគ្រឿងជួយស្អាតមែនអត់ដល់មកមកកាន់គ្រឿងតិចកាន់ឡើងគ្រឿងតិចទៅអាប់អាចមកតោះមែនអាប់ពេលមកបាយដឹកទៅហើយគេបាវគឿនយេឥឡូវ live ថ្ងៃមើលមើលទៅបងដាក់មុខវិញហ៎បាទមុខកាមេរ៉ាមុខមិនអត់ទេអានេះគេកាត់អីវាសវាងណាមើលទៅវិញនេះហ៎បាយអីយ៉ាជួយបាយអីយ៉ាបាយមើលឃើញដាក់មុខមើលជួយបាទជួយបាយបាយបារីឡើងម៉ែមើលឥឡូវនេះម៉ោងប៉ុន្មានម៉ោងប៉ុន្មានយើងឡាយនេះភេកផ្ទាល់ព្រោះឥឡូវមានគេបើកភេក account របស់ភេកអារ៉ែផេកច្រើននេះមកជុំគ្នាច្រើនណាស់បងជុំគ្នាបងសូមមីតិកនោះគ្រប់អានឥឡូវនេះម៉ោង8ដល់3ឡាយបាទសង្ហាចម្រុះជូនបងប្អូនទស្សនាទស្សនាខាងឡាយយូរហើយយូរហើយបាទខាងឡាយហើយអញ្ចឹងតែបងប្អូនថាខ្ញុំនឹងឈប់លេងឬក៏ឈប់ឡាយបាទហើយនេះមានពីថ្ងៃគេឡាយគេលេងអាចនឹងលេងតាមពីដាក់ឯងហើយឥឡូវនេះពេលនេះម៉ោងនេះថ្ងៃ11/1/2019ម៉ោង 8:00 កន្លះយប់ណាឡាយឥឡូវនេះមកណាម៉ោង 8:00 កន្លះយប់ម៉ោង 8:00 កន្លះយប់ម៉ោងឯនេះថាគេដឹងថ្ងៃដឹងម៉ោងហើយបានប្រាប់ម៉ោងថ្ងៃទី11ចូលទីនេះតាមកងអានេះនេះខ្ញុំនេះគឺខែពិតហ្មងណាពេលខាងនេះបកគេគាត់ចូលទៅខ្ញុំមិនដឹងធ្វើម៉េចគេបើអាចស្គាល់គេបាទឥឡូវនេះម៉ោង8កន្លះយប់ខ្ញុំថាម៉េចទៅថ្ងៃទី11ថ្ងៃខែ1ឆ្នាំ2019បងភ័យបងភ័យម៉ែ2020ហ្នឹងបងភ័យហ្នឹងម៉ោង8កន្លះយប់ឥឡូវនេះបងណាមានម៉ោង8:30ហ្មងតែមួយ8:30ໄປກະລາຍົກຫມອງຍິຈາຍິໃຫຍ່ຫມອງກະລາຍນະໄປຕິດຕິດໄປແລ້ວແກ່ຍົກຍົກວິດີໂອນັ້ນຕະຫຼາຍຄືເຂົ້າມາເຫຍບໍ່ມັນແມ່ນດີແມ່ນບອດຕາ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 ຂ້ອຍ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 ຂ້ອ
828 like 20,000 like ជាងណា20,000 like ជាងហ្នឹងជាផ្នែកតួរបស់បងព្រឿនហើយបងណា20,000 like ជាងជាផ្នែកតួរបស់បងព្រឿនមែនមានបងអូននៅខាងនេះជួយធ្វើរកស្អីមានលើកកន្លោអត់លើកកន្លោមានលើកកន្លោហើយឥឡូវនេះនៅក្នុងផ្នែកការងារបងម៉ោង 8:32 នាទីយើងស្ដាយមក 8:32 ទៅយកបងប្អូនណាចា៎អូបងឯងទីនេះគេយកវីដេអូនឹងកឡាយតដើម្បីកាត់ផេកថ្មីអញ្ចឹងនេះគឺផេកតរបស់បងព្រឿនហើយហើយខ្ញុំឡាយតរពុតសរិញពុតពីនេះគឺលោកស្វាយកាន9លោកស្វាយកាន9ខ្ញុំឃើញទៅទៅខ្ញុំមើលអ្នកឡាយអ្នកឡាយតរខ្ញុំឡាយតរអ្នកឡាយតរបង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 មុនយើងនេះអ្នកឡាយតរគេសួរអញថាអញចេះអត់អត់អត់រៀបបានទៅអត់មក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 កើតនេះស្ដាប់អីចេះណាមកខ្ញុំដាក់មកព្រៃឆ្នាំអត់រៀបអត់មែនទេមែនសមត្ថភាពដល់សំក្រែងបែកអាមុខហ្នឹងបែកកាមេរ៉ាមុខហ្នឹងអត់បែកមកសិនអត់មិនគ្រឿងញ៉ាំអីមកសិនបងប្អូនជួយចែកមូលនេះវិញហ៎នៅក៏សំណាក់ចាំមកគ្រឿងសំអាងបែកអាក្រង់មុខហ្នឹងឯនេះអាកាមេរ៉ាមកនឹងបែកគេបងឯងក៏ដឹងនឹងផងណាបងអូនមកនិយាយអីស្អីស្អាតប្រចាំសម្រាប់ធម្មជាតិស្អីស្អាតប្រចាំសម្រាប់ធម្មជាតិមកដែរនេះយ៉ាសេមូចង់តលេជាបានមូចង់តាមទៅទៅហៅហើយជួយណាលេងណាចាចាណចិត្តអញ្ចឹងអត់ចឹងអត់តន់ចឹងនិយាយថាអាហេងថតទៀតអូខេបានហើយអរគុណអេម្ចាស់ផេកមកម្ចាស់ផេកទៅអញ្ចឹងផេកលែអស់មកហឹមមកញ៉ាំមកញ៉ាំមកស្រាយមកញ៉ាំមកចាំបានសំទៅបងអូនអើយបាយទៅចាំកម្មវិធីសម្ដែងនៅពេលខាងនោះជិតអឹងចាំមិនខ្ញុំខាងចាំមកបងអូនគាត់ហៅមកជិតណាងកាលណាបងបងជួបបងអូនផ្ទាល់ទេហើយបងញ៉ាំបងញ៉ាំគាត់ឆ្លាក់ពីស្អាតគាត់ញ៉ាំសំបុកគាត់ឃ្លានគាត់ទៅថតថតញ៉ាំយើងសាំទៅឲ្យកន្លែងជាងគេដាក់បាត់ពីថ្មីអានេះវាបែកហ្មងណាបែកអាក្រំបែកក៏បានហាយស្ដីណាប់ចាស្ដីធ្វើម៉េចយើងមួយល្បីអញ្ចឹងឲ្យមានអ្នកបន្លំនេះសកោមគ្រឿនមិនសកោណងចាស្ដីបងប្អូនស្អាតបងគុណចាំបញ្ជាក់ណាបងណានេះជាភ័យផ្ទាល់របស់បងគ្រឿនណានេះជាភ័យបង្កផ្ទាល់តែម្ដងណាបងបញ្ជាក់ជូនណាភ័យផ្ទាល់ហ្មង
ស្ដីមកគ្រឿងមកគ្រឿងគាត់ញ៉ាំសិនគាត់ទៅផតផតផតអញ្ចឹងណាគាត់ទៅបានញ៉ាំអីទេបងប្អូនចាំគាត់ញ៉ាំសិនពណ៌លវលទៅទៅណាមិញនឹងអញ្ចឹងណាមុខស្អាតម្លេះអ៊ំគ្រឿងស្ដីសៃមូចាស្ដីបងសៃសៃណាំស្ដីបងសំឡាញ់មកគ្រឿងអៀនឲ្យបងប្អូនមកគ្រឿងជួយទីសភៅអូនតែតែកូនងាយមើលហ៎មើលគាត់មើលអូរយចឹងមើលនេះនោះតុកតាចាស្ដីបងសំឡាញ់សួស្ដីមករឿងក៏សុំញ៉ាំសិនបងប្អូនញ៉ាំឲ្យមកគាត់និយាយលេងបងប្អូនណាព្រោះគាត់ទៅមកពីហត់ចឹងគាត់អត់ទៅបានញ៉ាំឯងចឹងគាត់ទៅបានញ៉ាំឯងក៏ហត់ចឹងណាវិញមកអត់ខែទៀតហាយបងចាសួស្ដីអូនសួស្ដីអមកអមលុយឡើយហ៎អូខេអមម៉ានមកអូនមកក្បាលម៉ានអូន8000ហើយមានលុយម៉ានហ្នឹងអូស្ដេតូយូហាប៊ីបាស្ដេតូយូហាអូគេធ្វើប៊ីស្ដេបាយបាយនឹងម៉ានខ្វះម៉ានបងរត់លើមិនឃើញមកប៉ុណ្ណាម៉ានខ្វះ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 ម៉ានមើលគាត់ឲ្យណៃម៉ាន20000ម៉ៃម៉ាន3ក្បាច់3ក្បាល8ខ្វះ4000ទៀតត្រូវអត់ណងខ្វះ4000ទៀតចាំតិចអូនអត់ទេក៏ដល់2អមិញក៏ដល់20000ដល់ខ្វះ4000ទៀតត្រូវហ៎ណាយ8ទៅ24ហ្នឹងឯងអូនបងគ្រឿងមិនចាំមកគ្រឿងក៏ភ្លេចយកលុយមកបងគ្រឿងបងគ្រឿងក៏ទីសភៅគេក៏ភ្លេចយកលុយមកបងគ្រឿងរកលុយមិនឃើញទៅអីបងបងគ្រឿងឯងនឹងសាហាម៉ែអូយក៏ស្អាតថ្ងៃហ្នឹងអូនក៏ថ្ងៃរាល់ថ្ងៃហ្នឹងនឹងហើយអត់ងាយសបងទេសមូចេញឲ្យតើចេញឲ្យហើយបងឲ្យគាត់ហើយតាចេញឲ្យបកគ្រឿងក៏អខ្វល់កាត់បិយ៉ាប់តោះបងមួយទៀតណា
បងគ្រឿមកធ្វើអីគ្រឿក៏មិនបងអូននៅមិនស្គៀមសោះសេមូថ្ងៃហ្នឹងកម្មវិធីអីនិយាយរួមទៅកម្មវិធីជួបជុំគ្រូសាស្ត្រសម្រាប់ធម្មជាតិបងសំឡាញ់បងគ្រឿសង្ហាម៉ែហុងក៏ភាសាក៏ច្រើនពេកអូនឯកំសាក៏ច្រើនពេកអូនក៏បានចិត្តលើហើយថាសបាយអើយសបាយនេះបាយថែមបងសុំមើលមុខអ្នកឡាយបន្តិចអូនិយាយក្នុងកាមេរ៉ាវាបាយមុខអត់កើតកាមេរ៉ាមកគ្រឹះក៏ខូចអាយក្រង់មុខខូចក្រង់មុខទៅវាបាយអត់កើតបងប្អូនវាបាំងទៅវាព្រលអញ្ចឹងណាវាព្រលអញ្ចឹងណាបងប្អូននេះវាសវាងមកណាឃើញអត់មិនឃើញទេសុំមើលមុខអ្នកនិយាយតិចមើលនិយាយទៅវាអញ្ចឹងអត់ទូសាប់មកគ្រឿនេះអាខាងមុខនេះបាយក្រង់ហើយជួយបាយមើលមុខមកចាំអញ្ចឹងណាបងប្អូនមើលអត់ច្បាស់អញ្ចឹងណាជួយទៅមិនមើលមុខខ្ញុំតែខ្ញុំស្អាតទៅបានទេចាបងខ្ញុំមានហ្វេសនឹងពីរគ្រួសារពីរគ្រួសារតែតែមើលថាសាមញ្ញសាមញ្ញគ្រូអីគោរពហ្នឹងឯងចាំគ្រឿទៅប៉ុណ្ណឹងបាយថែមបងអ្នកណាធ្វើអីតើខ្វះសំខាន់ញ៉ាំមែនអត់បងគ្រឹះនឹងឯងខ្វះអូនស្វាញ់គឺគាត់ឃ្លៀតស្អាគាត់ពីប្រាំទៅស្មានទៅលវលទៅថតកម្មវិធីចប់អញ្ចឹងណាទៅបានញ៉ាំអីអញ្ចឹងណាអូនអញ្ចឹងគឺឃ្លៀតហើយអូនអ្នកឡាយស្អាតអូយអរគុណច្រើនបងសំឡាញ់អរគុណបងបានសរសើរបងណាអត់ឃើញមុខមិនងាស្អាតបងឃើញមុខខ្ញុំមិនមែនងាស្អាតនឹងសុំមកបងអូនបងអូននៅកណ្ដាលណាអូនបងអូននោះឃើញហ៎អត់ទេបងអូនមានទម្ងន់ណាអូនក៏ពាក់រ៉ូបរៀងធំធំចឹងវាស្រួលចាអូយមានអត់ព្រួយណាបងចុះតោះស្អាតតែមើលមិនសូវឃើញអូយចាំតិចណាប់ចានកម្មវិធីមានតែចាំអូនមើលមុខខ្ញុំចាំមើលមុខណាស់ប៉ុន្តែសារតែចេះវាអត់មើលអត់ឃើញទូសាប់បង្កើនគាត់ខូចអេក្រង់មុខអូបែរក្រង់មុខអូអញ្ចឹងណាបានប្រហែលអញ្ចឹងណាបែរក្រង់មុខនឹងអញ្ចឹងណាអមមានអ្នកអង្គុយនោះយើងនឹងបាននៅខាងនេះម្ដងចាស្ដីបងគ្រឿនសុំមើលបងសិអូនផងឃើញមិញតិចតិចចាស្រីមូស្អាតទេអត់ឃើញមុខខ្ញុំតែខ្ញុំស្អាតអត់ឃើញមុខខ្ញុំផង
ស្អំណាស់កម្មវិធីគេបងកម្មវិធីជប់លៀងបើមីជប់លៀងសមាជិកក្រុមសមាជិកជាតិហើយបងមូចាស់ស្ដីអូនសម្លាញ់ស្ដីបើសួស្ដីសួស្ដីបងប្អូនស្ដីបងប្អូនបាត់ខ្ញុំចង់ឃើញមកខ្ញុំដែរតែខ្សែតែឯងខ្ញុំកាមេរ៉ាបែរមកអត់ការបងប្អូនវាគាំងអេក្រង់មកចឹងណាពូគ្រឿងស្អាតទោះសើគាត់ពេកគាត់បានចិត្តបងប្អូនពិសានឹងចាប់ទេបងប្អូនពិសានឹងស្លាញ់ជាមូពេញបេះដូងអូយអរគុណច្រើនអូនស្លាញ់អូននេះគ្នាទៅណាញ៉ាំបាយអ្នកបងបោះតាមញ៉ាំឯងអូនយូរទៅបងស្លាញ់ខ្ញុំស្លាញ់បងនេះគ្នាហ្នឹងហើយទៅហើយអរគុណសម្រាប់ការស្លាញ់អញ្ចឹងណាដូចពួកខ្ញុំទាំងអស់គ្នាហ្នឹងគ្រប់គ្នាទាំងបងសអូទាំងបងគ្រឿងទាំងខ្ញុំឯហ្នឹងបាទមានបងស្លាញ់គ្រប់ត្រូលទេក៏ពួកខ្ញុំអត់មានថ្ងៃណាដែរអញ្ចឹងណាអញ្ចឹងខ្ញុំក៏អរគុណបងប្អូនវិញដែលបានស្លាញ់ពួកខ្ញុំណាស្អាតអស់ BB ឃើញស្អាតមុខលៀបលេខលេខអត់ស្គាល់អត់ចូលទៅពើមីក្លៀនណាមមើលឲ្យលៀបទឹកមាត់ហ្នឹងអូនញ៉ាំតាមគាត់ទៅពើស្អាតអស់វិវិអរគុណច្រើនអូនណៃមើលមកគ្រឿងញ៉ាំបងអូនមើលគាត់ញ៉ាំហ្នឹងឯងនិយាយថាគាត់ក្លៀនទេថាអូយបាក់ដាក់បាក់ដាក់តែម្ដងណាបងអូនជួយ like page គ្រឿងណាជួយ like page ជួយ share បងណាជួយ like ជួយ share បងហ្នឹងនិយាយ page ប៉ាត់របស់បងគ្រឿងណាផេកនេះជាផេករបស់បងគ្រឿងបងប្អូនអញ្ចឹងកុំច្រឡំណាព្រោះមានគេបង្កើត account fake គាត់ផេក fake ច្រើនណាចឹងអញ្ចឹងណាអញ្ចឹងជិះមានការច្រឡំបងប្អូនណានេះជាផេកប៉ាត់របស់បងគ្រឿងតោះតែម្ដងចាក់ជូតណាបងគ្រឿងស្អាតចាំមូពូគ្រឿងជាប់សាច់ឈាមអីដែរមានសាច់ឈាមអីអូនអ្នកអតីតសាស្ត្រស្អាតប្រសុំបងគ្រឿងជាប់សាច់ឈាមអីមួយគ្នាមានជាប់អីទេអូនសាច់ឈាមខុសគ្នាអូនស្អាតមែនសិមូធ្លាប់ឃើញលេងរឿងជាមួយនឹងចាអរគុណបងសម្ដែងពូការស្រឡាញ់ចិត្តខ្ញុំមកណាបងមុំមកសិមរៀបប្រាប់ផងអូខេអូនចាបងទៅបងប្រាប់ណាបើណានិយាយថាហៅបងទៅសិមរៀបប្រាប់ផងហ្នឹងមានអីទទួលបងមែនមានទទួលបងមកបងទៅអ្ហាទទួលបងបងទៅអ្ហាឮសំឡេងដឹងស្អាតដែរអូយបញ្ចូលហ៎បញ្ចូលគេម្ល៉េះចូលម្ល៉េះស្អាតដំគ្រឿងបងនៅបងសោនខាងនោះញ៉ាំឆ្ងាញ់ណាស់បងនោះអូយឆ្ងាញ់ណាស់អូនអើយខ្ញុំបងឯនេះកម្មវិធីជប់លៀងមកណានៅម្លប់ស្វាយ99ទៀតហានិយាយមួយថ្ងៃទៅស្កាត់មិញតាបងគ្រឿនហូបឆ្វេងទៀតហ្នឹងគាត់អញ្ចឹងអូនគាត់អញ្ចឹងតែគាត់ទៅសើគាត់ពេកគាត់សើគាត់ពេកនេះបងប្រាប់អូនចឹងណាបងមានជាប់សាច់ឈាមឯងមួយគ្រឿនឯអូនមិញទិញសភៅខ្វះលុយគេ
កូនខ្មែងទៅទូយោណែអូនក៏បន្តផ្លែឆ្វេងអូនតកជួថាឲ្យទៅព្រីមកជួថាមានទឹកតឡាជាអូនសុបទឹកតឡាបានតែស្ដាយក៏បានណែនិយាយមែនគេមូមែនតែស្អាតម្យ៉ាងម្នាក់នៅហួយអរគុណអ្នកតាសើអរគុណច្រើនបងមូខ្ញុំឃើញបងដាប់សាអូអស័យថ្ងៃមុនអត់ហ៊ានហៅបងសោះអូអស័យយ៉ាងណាស់បងអស័យហូនយេថ្ងៃក្រោយឃើញបងហៅអូនគាត់តែបងប្រាប់ធំណាពេលបងអត់ធ្វើខ្លួនមកសើចង់និយាយមួយណាគេបងប្រាប់ត្រង់ពីចិត្តរបស់បងហ្មងណាមិនបងរឹកទេនិយាយតាមត្រង់ហ្មងដូចទៅផាត់មុខថ្ងៃមិញអញ្ចឹងបងក៏ចេះអង្គុយមើលមុខដូចណាគេធ្លាប់ស្គាល់តែពេលផាត់មុខស្អាតមកគាត់ស្គាល់ខ្ញុំស្រីមូប្រាប់ត្រង់ផាត់មុខគាត់ស្គាល់ហេជារំដំប្រាប់តាមត្រង់បងពេលឃើញខ្ញុំអំឡងពេលខ្ញុំបានផាត់មុខអីឃើញគេអីខ្ញុំមកសើនិយាយស្ដីអីមិនខ្ញុំរឹកទេណាមិនខ្ញុំរឹកទេតែមិនដូចខ្ញុំជាអង្គអូនប្រាប់តាមត្រង់ខ្ញុំទៅគេធ្វើខ្លួនចេះស្អាតតែពេលគេស្គាល់ខ្ញុំពេលខ្ញុំស្អាតខ្ញុំនិយាយត្រង់ចឹងមកចិត្តខ្ញុំណាតែពេលដែលគាត់ជួបខ្ញុំខ្ញុំបានធ្វើខ្លួនមានអារម្មណ៍ខ្ញុំអត់ហ៊ានចង់និយាយមួយគេទេនិយាយតាមត្រង់និយាយមែនពីចិត្តខ្ញុំណាស្អាតអត់ចាអរគុណច្រើនបងអូនពូធំមិនអត់ទេអូនមានណាក៏ពាក់រ៉ូបធំធំហ្នឹងណាបងស្រីអូនស្អាតម្ល៉េះអូយអរគុណអរគុណអូនស្អាតណាស់បងអូនមិនស្អាតស្រីមួយបងអូនមកពីស្អាតតែបងអូនរឿងជប់សោយវគ្គ3លេងថ្ងៃណាលើថាប្រចាំថ្ងៃជួនខាងខ្មែរអូនប្រចាំពេលជួនខ្មែរប៉ុណ្ណាបងស្រីអូនច្រឡំគេទៅដល់ណាមើលតសក់ហ្នឹងស្គាល់ហ្មងហ្នឹងឯងអូយអូនសក់កំពូអូនងាប់ដូចជីសក់បងមូសាច់ស្អាតណាស់អូយអរគុណច្រើនអូនបងគ្រឿងញ៉ាំបូនបងគ្រឿងញ៉ាំចេះធាត់ទេអូនណៃគាត់តែប្រាំពីបងអូនសម្លាញ់បងស្រីអូនស្អាតណាស់អរគុណច្រើនអូនអរគុណច្រើនរបស់កាមេរ៉ានេះវាមានកាមេរ៉ាមុខចឹងបាក់អញ្ចឹងចា1ថ្ងៃ20000ចាលុបស្វាយកាមេរ៉ាចាចាយាយមកទៅបងនេះតាមមកទេនេះតាមមកសំខាន់ទៅធ្វើរឿងមិនល្អក្នុងរឿងមិនល្អអត់ដៃទេបោកប្រាស់លុយអីគេចឹងចាងនេះគាត់ក៏អត់ដឹងទេតែគាត់អត់ដឹងទេអូសាមណ៎តែយកប្រើលើករល្អល្អអញ្ចឹងណាជួយណៃភេបងប្អូនណាជួយណៃភេ
ចាអឺតាមពី